បាទវីដេអូនេះគឺជាការបង្ហាញរបៀបមើលងាយៗនៅក្នុងក្បួនបាក់ជឺបាទគឺការមើលធាតុតួខ្លួនបាទនឹងធាតុខ្លាំងធាតុខ្សោយធាតុមធ្យមបាទដំបូងយើងចូលមក app បាទនេះ app បើកហើយបាទបន្ទាប់មកយើងចូលការបង្កើតកណនីឈ្មោះបាទបាទឆ្នាំយកខែហ្នឹងមកទៅឆ្នាំហ្នឹងមកបាទនេះទំព័រដំបូងនៃ app បាក់ជើបាទគឺជោគជតារិស័យបាទហើយយើងចុចមកបាក់ជើនេះមកបាទបាក់ជើនេះបាទបាទនេះគឺជាថ្ងៃខែបាទដែលខ្ញុំរើសមិញហ្នឹងបាទនេះគឺជាថ្ងៃខែដែលខ្ញុំរើសយកដោយចែកដំបាទគឺរើសក្នុងឆ្នាំនេះនេះថ្ងៃទី17ខែឧសភាឆ្នាំ2006បាទគឺម៉ោងកើត6:15ទីព្រឹកបាទជាដំបូងយើងមកមើលធាតុបាទធាតុនៃតួខ្លួនបាទគឺមើលត្រង់កន្លែងថ្ងៃបាទអានេះយើងចូលមកយើងមើលធាតុតួខ្លួនសិនធាតុតួខ្លួនគឺជាអក្សរពីងបាទគឺជាភ្លើងព្រះអាទិត្យបាទអញ្ចឹងតួខ្លួនយើងធាតុភ្លើងបាទបន្ទាប់មកយើងមើលថាធាតុខ្លាំងឬធាតុខ្សោយបាទធាតុខ្លាំងធាតុខ្សោយយើងមើលយ៉ាងម៉េចយើងមើលថាជុំវិញឆ្នាំខែថ្ងៃម៉ោងហ្នឹងមានធាតុជំនួយឬក៏ធាតុបង្កើតអត់បាទភ្លើងបាទអ្វីដែលបង្កើតភ្លើងបាទគឺឈើបង្កើតភ្លើងបាទទីនេះមានឈើមួយបាទនេះឈើឈើបង្កើតភ្លើងបាទតបមកយើងមើលធាតុជំនួយបាទនៅឆ្នាំនេះមានធាតុជំនួយពីរដូចគ្នាបាទជំនួយភ្លើងបាទនៅខែកើតហ្នឹងក៏ភ្លើងដែរភ្លើងច្រើនតែនៅថ្ងៃកើតហ្នឹងក៏ភ្លើងមួយទៀតដែរហើយអញ្ចឹងយើងមានធាតុភ្លើង3ហើយធាតុឈើមួយក្រៅពីហ្នឹងគឺនេះទឹកទេមាសមាសដីបាទអញ្ចឹងយើងមកចូលនៅក្នុងរូបមន្តបាទការដាក់ពិន្ទុបាទនៅឆ្នាំកើតនេះ8ពិន្ទុ ឆ្នាំធាតុដី4ណាខែគឺ12ខែធាតុដីគឺ40បាទថ្ងៃនេះតួខ្លួនទេថ្ងៃធាតុដីបាទគឺ12ម៉ោង12ម៉ោងធាតុដី12បាទអញ្ចឹងក្នុងក្បួនគឺ50បូកធាតុខ្លាំង50%ដកខ្លាំងខ្សោយបាទយើងមកបូកតើយើងមានចំនួនប្រមាណបាទគឺធាតុភ្លើងនេះបាទជំនួយ8បូកនឹងបាទធាតុភ្លើងនេះ40បូកនឹងថ្ងៃនេះ12បូកនឹង12នេះបាទ40 50 60 60 72បាទសរុបគឺ72បាទអញ្ចឹង72នេះគឺកំណត់ឲ្យធាតុខ្លាំងបាទអញ្ចឹងជើងលេខនេះបាទគឺលើស50 72មានន័យថាធាតុខ្លាំងណាបាទនេះគឺរបៀបមើលបច្ចឺធាតុនិងធាតុខ្លាំងធាតុខ្សោយធាតុមធ្យមបាទងាយងាយអត់បាក់ទេបាទសូមអរគុណ។